Chumrieb suor bong bong tang ngon khnia vơ tơ lò mò chuop nieng khnyom kanara chie thmey mdoong tiet neu knong kamvithi Money Talk. Chum hien dom bong knong ka chien chpuoh te kan phiep chok chay neu knong chumnot na muoy nei chivit robos yeung keu ka bongkat phanaka kodau. Ka thveu phanaka kodau vie priep do chie phleu muoy dae bonghang prab yeung pi robiep neu knong ka thveu sakamapheap dambei chien chpuoh te kan ការសម្រេចគោលដៅដែលយើងចង់បានឬដែលយើងបានកំណត់ក្នុងរយៈពេលណាមួយដូច្នេះដើម្បីសម្រេចផែនការគោលដៅប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលតើយើងត្រូវធ្វើអ្វីខ្លះនៅក្នុងវីដេអូនេះនាងខ្ញុំកានារ៉ានឹងលើកយកនៅរបៀបបង្កើតផែនការគោលដៅសម្រាប់រយៈពេល5ឆ្នាំដែលមានប្រសិទ្ធភាពបំផុតមកចែកជូនបងប្អូននៅក្នុងនោះគឺយើងបែងចែកជា5ជំហានជំហានទី1ស្រមៃមើលអ្វីគ្រប់យ៉ាងដែលយើងចង់បានក្នុងរយៈពេល5ឆ្នាំខាងមុខហើយសរសេរវាចុះស្វែងយល់ឲ្យបានច្បាស់អំពីព័ត៌មានលម្អិតទាំងអស់នៃអ្វីដែលយើងចង់បានក្នុងរយៈពេល5ឆ្នាំខាងមុខចំណុចសំខាន់គឺយើងត្រូវសរសេរហើយសរសេរទៀតដោយមិនចាំបាច់គិតឬវិនិច្ឆ័យទៅលើទំហំនៃផែនការរបស់យើងនោះទេដោយយើងគ្រាន់តែសរសេរឲ្យចាំនៅអ្វីដែលយើងចង់បានបើទោះបីជាយើងបិទភ្នែកក៏ដោយក៏យើងនៅតែអាចស្រមៃឃើញរូបភាពនោះដែរបន្ថែមពីនេះការសរសេរផែនការគោលដៅដំបូងនៅអ្វីដែលយើងចង់បាននោះត្រូវសរសេរឲ្យបានលម្អិតបំផុតតាមដែលយើងអាចធ្វើទៅបានជំហានទី2មិនអើពើនឹងការភ័យខ្លាចការបរាជ័យនិងរបៀបនៃការធ្វើប្រសិនបើយើងមានអារម្មណ៍អវិជ្ជមានណាមួយកើតឡើងក្នុងដំណើរការនេះវាជារឿងធម្មតាទេក្នុងការចាប់ផ្ដើមសរសេរផែនការយើងនឹងមានអារម្មណ៍ហើយគិតក្នុងចិត្តសង្ស័យចំពោះខ្លួនឯងភ័យខ្លាចធ្វើមិនបានមិនដឹងពីរបៀបនៃការធ្វើជាដើមគន្លឹះដើម្បីដោះស្រាយបញ្ហានេះយើងត្រូវបញ្ឈប់ការគិតបែបអវិជ្ជមាននេះភ្លាមហើយបង្កើតជំនឿជឿជាក់មកលើខ្លួនឯងយើងត្រូវដឹងថាគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេឲ្យតែយើងព្យាយាមមិនបោះបង់យើងនឹងអាចសម្រេចបានយើងមានភាពស័ក្តិសម 100% ក្នុងការបង្កើតផែនការរយៈពេល5ឆ្នាំរបស់យើងហើយទទួលបានលទ្ធផលប្រកបដោយប្រសិទ្ធភាពទោះបីយើងជឿឬមិនជឿក៏ដោយតែនេះជាការពិតជំហានទី3ធ្វើកំណត់ហេតុដូចជាយើងជាមនុស្សដែលទទួលបានលទ្ធផលដែលយើងចង់បាននៅពេលដែលយើងមានគោលដៅចុងក្រោយនៃកន្លែងដែលយើងចង់ទៅក្នុងកំឡុងពេល5ឆ្នាំខាងមុខដែលរាប់ចាប់ពីពេលទិសដៅរបស់យើងត្រូវបានកំណត់វិធីដំបូងដើម្បីធ្វើដូចនេះមុនពេលដែលយើងកំណត់គោលដៅគឺយើងត្រូវធ្វើផ្នត់គំនិតរបស់យើងឲ្យបានត្រឹមត្រូវជាមុនសិនគន្លឹះដែលយើងអាចក្លាយជាមនុស្សដែលយើងចង់ក្លាយទៅជាមុនពេលកំណត់គឺយើងត្រូវចាប់ផ្ដើមគិតនិងមានអារម្មណ៍ដូចជាមនុស្សដែលទទួលបានលទ្ធផលដែលយើងចង់បានក្នុងរយៈពេល5ឆ្នាំខាងមុខដែលគិតចាប់ពីពេលនេះទៅជំហានទី4កំណត់គោលដៅរយៈពេល1ឆ្នាំដើម្បីនាំយើងឆ្ពោះទៅរកផែនការ5ឆ្នាំរបស់យើងជំហាននេះគឺជាកន្លែងដែលយើងអាចអនុវត្តជាក់ស្ដែងយកផ្នែកណាមួយដែលយើងចង់បានសម្រាប់ឆ្នាំក្រោយហើយកំណត់គោលដៅមួយឆ្នាំដើម្បីសម្រេចវាបង្កើតគោលដៅមួយឆ្នាំក្នុងចំណោមផែនការ5ឆ្នាំនោះឧទាហរណ៍ថាយើងអាចសម្រេចចិត្តផ្ដោតលើការបង្កើតនិងពង្រីកអាជីវកម្មរបស់យើងនៅឆ្នាំនេះដូច្នេះយើងអាចឈប់ពីការងារពេញម៉ោងរបស់យើងឆ្នាំក្រោយយើងអាចនឹងមានគម្រោងផ្ដោតលើការវិនិយោគជាដើមយើងអាចមានគោលដៅច្រើនជាងមួយក្នុងពេលតែមួយទោះបីខ្ញុំមិនណែនាំក៏ដោយប៉ុន្តែយើងអាចទទួលបានផលប្រយោជន៍សំខាន់តែមួយប៉ុណ្ណោះនៅពេលយើងបង្កើតគោលដៅមួយឆ្នាំដែលជំរុញយើងឆ្ពោះទៅរកផែនការរយៈពេល5ឆ្នាំរបស់យើងយើងនឹងចាប់ផ្ដើមអនុវត្តនៅអ្វីដែលយើងចង់បាននាពេលអនាគតជំហានទី5ធ្វើសកម្មភាពធំធំរហូតដល់យើងទទួលបានលទ្ធផលដែលយើងចង់បានធ្វើសកម្មភាពដ៏ធំមានន័យថាការធ្វើសកម្មភាពរហូតដល់យើងទទួលបានលទ្ធផលដែលយើងចង់បាននៅពេលដែលយើងដឹងពីកន្លែងដែលយើងនឹងត្រូវទៅហើយយើងចាប់ផ្ដើមកំណត់គោលដៅ
យើងនឹងមានអារម្មណ៍រំភើបឬតក់ស្លុតប៉ុន្តែយើងត្រូវប្រកាសថាមានផែនការក្នុងការធ្វើវាជាការពិតបន្ទាប់ពីយើងចាប់ផ្ដើមធ្វើសកម្មភាពនឹងមានបញ្ហារអាក់រអួលជាក់ជាមិនខានអ្វីដែលខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាធ្វើនោះគឺកុំធ្វើឲ្យឧបសគ្គនឹងការបរាជ័យទាំងអស់នោះរារាំងក្នុងការទទួលបាននៅអ្វីដែលយើងចង់បាននាពេលអនាគតជាដាច់ខាតអរគុណចំពោះការគាំទ្រនិងតាមដានស្ដាប់នៅរាល់វីដេអូរបស់ Business Cambodia ជួបអ្នកខ្ញុំម្ដងទៀតនៅវីដេអូបន្ទាប់